តើវាជាអាវុធអ្វីហេតុអ្វីកម្ពុជាមានអាវុធនេះជាង200គ្រឿងតើវាមានសមត្ថភាពអ្វីខ្លះទើបធ្វើឲ្យកម្ពុជាទិញអាវុធនេះជាច្រើនគ្រឿងសូមជម្រាបសួរបងប្អូនជនរួមជាតិសូមស្វាគមន៍មកកាន់នេតិព័ត៌មានយោធានិងប្រវត្តិសាស្ត្រអាវុធសង្គ្រាមដ៏ក្តីគគុកនៅពេលដែលយើងនិយាយអំពីសង្គ្រាមនិងការទម្លាក់គ្រាប់ពីចម្ងាយបងប្អូនភាគច្រើនប្រកាសជានឹកឃើញភ្លាមដល់កំពូលប្រព័ន្ធកំភ្លើងធំបាញ់រ៉ុកែតពាក់ហ៊ូទឺដ៏ល្បីល្បាញរបស់កម្ពុជានោះគឺ BM11 Grad ឬ PH03 ជាដើមអាវុធទាំងនេះត្រូវបានគេស្គាល់យ៉ាងច្បាស់ថាជាអធិរាជកំភ្លើងធំដែលមានកម្លាំងបំផ្ទុះមហាសាលអាចប្រែក្លាយសមរភូមិទាំងមូលឲ្យទៅជាសមុទ្រភ្លើងត្រឹមមួយប៉ោព្រិចភ្លែកពួកវាមានសមត្ថភាពកំទេចរាល់អ្វីៗដែលនៅតំបន់គោលដៅមិនថាជាលេនឋានរឹងមាំប្រលានយន្តហោះឬទីតាំងបញ្ជាការកងទ័ពរបស់សត្រូវឡើយដោយសារតែវាអាចបាញ់បានចម្ងាយឆ្ងាយសន្ធឹកសន្ធាប់ពី70គីឡូម៉ែត្រទៅដល់150គីឡូម៉ែត្រអាស្រ័យលើប្រភេទគ្រាប់នីមួយៗភាពសាហាវរបស់ប្រព័ន្ធរ៉ុកែតទាំងនេះគឺពិតជាធ្វើឲ្យសត្រូវដែលឮឈ្មោះហើយត្រូវតែញាក់ខ្សាច់ប៉ុន្តែនៅក្នុងស្រមោលនៃភាពល្បីល្បាញរបស់ប្រព័ន្ធរ៉ុកែតទំនើបទាំងនេះនៅមានអាវុធខ្លាំងក្លាមួយប្រភេទទៀតដែលជាអាវុធធុនធ្ងន់កម្រិតខ្ពស់ដែលបងប្អូនភាគច្រើនប្រហែលជាមិនសូវបានចាប់អារម្មណ៍ឬស្គាល់ស៊ីជម្រៅពីវានោះទេថ្ងៃនេះយើងសូមនាំអារម្មណ៍លោកអ្នកមកស្គាល់នៅស្ដេចកំភ្លើងធំរយៈចម្ងាយឆ្ងាយដ៏មហិមារានោះគឺកំភ្លើងធំ M46 ឬមានឈ្មោះពេញថា Field Gun M46 ដែលជាស្នាដៃផលិតរបស់អតីតសហភាពសូវៀតនេះមិនមែនជាកំភ្លើងធំធម្មតានោះទេវាគឺជាម៉ាស៊ីនសម្លាប់ដ៏ត្រជាក់ដែលបានកសាងកេរ្តិ៍ឈ្មោះពេញសមរភូមិសង្គ្រាមត្រជាក់និងសង្គ្រាមជាច្រើនទៀតជុំវិញពិភពលោកកំភ្លើងធំ M46 នេះគឺជាជើងឯកនៃការបាញ់គាំទ្រនិងការវាយលុកផ្ទាល់យ៉ាងច្បាស់លាស់ជាមួយនឹងសមត្ថភាពអាចបាញ់ប្លង់បាននៅក្នុងរយៈចម្ងាយឆ្ងាយពី26គីឡូម៉ែត្រទៅដល់38គីឡូម៉ែត្រវាបានក្លាយទៅជាសុបិនអាក្រក់បំផុតរបស់កងទ័ពជើងគោនិងរថពាសដែកសត្រូវព្រោះថានៅពេលដែលគ្រាប់កំភ្លើងធំហោះចេញពីកាណុងដ៏វែងរបស់វាប្រៀបបានទៅជាដែកថែបដែលហោះទៅទម្លុះនិងកំទេចរាល់អ្វីៗគ្រប់យ៉ាងល្បឿននៃគ្រាប់របស់វាលឿននិងមានថាមពលខ្លាំងនិងវាយបំបែកទីតាំងឈរជើងឬខ្សែការពារដ៏រឹងមាំរបស់សត្រូវឲ្យខ្ទេចខ្ទីគ្មានសល់តើកំភ្លើងធំសូវៀត M46 នេះមានប្រវត្តិបែបណាហើយហេតុអ្វីបានជាវានៅតែបន្តឈរជើងយ៉ាងរឹងមាំនិងមានវត្តមានប្រើប្រាស់ដោយកងទ័ពជាច្រើនប្រទេសរហូតមកដល់ពេលបច្ចុប្បន្នបើទោះបីជាបច្ចេកវិទ្យាយោធាទំនើបដើរទៅមុខយ៉ាងលឿនក៏ដោយមុននឹងយើងបន្តដំណើរចូលទៅដល់សាច់រឿងលម្អិតសូមបងប្អូនកុំភ្លេចជួយចុច like ចុច comment និងជាពិសេសសូមចុច subscribe ដើម្បីទទួលបាននូវវីដេអូព័ត៌មានយោធាថ្មីៗនៅពេលក្រោយបន្តទៀតឥឡូវនេះយើងចូលទៅដឹងទាំងអស់គ្នាកំពូលអាវុធធុនធ្ងន់ដ៏មានឥទ្ធិពលមួយដែលធ្លាប់បានអង្រួនសមរភូមិជាច្រើននៅជុំវិញពិភពលោកនិងបានបន្សល់ទុកនូវកេរ្តិ៍ឈ្មោះដ៏គួរឲ្យញញើតរហូតមកដល់បច្ចុប្បន្ននោះគឺកំភ្លើងធំអូសណ្ដោនខនាត130មីលីម៉ែត្រ model M46 ឬត្រូវបានគេស្គាល់ជាទូទៅថា130mm towed field gun M46អាវុធប្រភេទនេះមិនមែនគ្រាន់តែជាបំណែកដែកធម្មតានោះទេប៉ុន្តែវាគឺជាដំដានឲ្យភាពជឿនលឿននៃបច្ចេកវិទ្យាយោធារបស់សហភាពសូវៀតនៅក្នុងសម័យសង្គ្រាមត្រជាក់ដែលត្រូវបានរចនាឡើងយ៉ាងពិសេសសម្រាប់បេសកកម្មបាញ់កំទេចពីចម្ងាយនិងការវាយបក់កំទេចកំភ្លើងធំរបស់សត្រូវប្រកបដោយប្រសិទ្ធភាពខ្ពស់បំផុតបើក្រឡេកទៅមើលប្រវត្តិដើមទងនៃការចាប់កំណើតឡើងនៃកំភ្លើងធំ M46 នេះវាត្រូវបានអភិវឌ្ឍឡើងជាលើកដំបូងដោយសហភាពសូវៀតនៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ1950ពោលគឺវាត្រូវបានផលិតឡើងដើម្បីជំនួសតំណែងកំភ្លើងធំជំនាន់ចាស់ៗដែលហួសសម័យអ្វីដែលធ្វើឲ្យអាវុធមួយនេះคล้ายទៅជាប្រធានបទដ៏ក្តៅគគុកនៅក្នុងប្រវត្តិសាស្ត្រយោធានិងតែងតែលេចមុខនៅក្នុងសារព័ត៌មានអន្តរជាតិកាលពីយុគសម័យមុននោះគឺសមត្ថភាពវាយប្រហារដ៏គួរឲ្យរន្ធត់របស់វា ក
កំភ្លើងធំ M46 ត្រូវបានបំពាក់ដោយកាណុងដែលមានទំហំមុខកាត់130មីលីម៉ែត្រនិងមានប្រវែងកាណុងវែងខុសពីធម្មតាដែលអនុញ្ញាតឲ្យវាមានកម្លាំងរុញច្រានគ្រាប់បានឆ្ងាយបំផុតនិងរក្សាបាននូវភាពសុក្រឹតខ្ពស់បំផុតនៅក្នុងការបាញ់ប្រយុទ្ធជាក់ស្ដែងវាអាចបាញ់បានចម្ងាយរហូតដល់ជាង27គីឡូម៉ែត្រដោយប្រើប្រាស់គ្រាប់ស្តង់ដារធម្មតាហើយប្រសិនបើកងទ័ពសម្រេចចិត្តប្រើប្រាស់ប្រភេទគ្រាប់ជំនួយកម្លាំងរុញច្រានដោយរ៉ុកែតវិញនោះទីតាំងសត្រូវដែលនៅឆ្ងាយរហូតដល់ទៅ38គីឡូម៉ែត្រក៏មិនអាចគេចផុតពីការវាយប្រហារដ៏មហន្តរាយនេះបានដែរចម្ងាយបាញ់ដ៏ឆ្ងាយនេះដែលបានធ្វើឲ្យ M46 คล้ายទៅជាស្ដេចសង្គ្រាមក្នុងសម័យកាលនោះព្រោះវាអាចបាញ់កំទេចទីតាំងសត្រូវដោយសុវត្ថិភាពខណៈដែលកំភ្លើងធំសត្រូវភាគច្រើនបាញ់មកតវិញមិនដល់ឆ្លងកាត់សមរភូមិជាក់ស្ដែងអស់រយៈពេលជាច្រើនទសវត្សរ៍កំភ្លើងធំ M46 នេះបានបន្សល់ទុកនូវស្នាមប្រវត្តិសាស្ត្រយ៉ាងក្រាស់ក្រែលនៅក្នុងជម្លោះប្រដាប់អាវុធធំជុំវិញពិភពលោកនៅក្នុងកំណត់ត្រានៃសង្គ្រាមវៀតណាមអាវុធប្រភេទនេះត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយនិងបានបង្កើតនូវក្តីព្រួយបារម្ភយ៉ាងខ្លាំងដល់កងទ័ពសហរដ្ឋអាមេរិកក៏ដោយសារតែរយៈចម្ងាយបាញ់របស់វាឆ្ងាយជាងកំភ្លើងធំអាមេរិក model M114 ដែលមានទំហំ155មីលីម៉ែត្រទៅទៀតយុទ្ធសាស្ត្រនេះបានផ្ដល់អត្ថប្រយោជន៍យ៉ាងធំធេងដល់ភាគីដែលកាន់កាប់ M46 នៅក្នុងការបាញ់ទម្លាក់គ្រាប់ផ្លោងទៅលើមូលដ្ឋានទ័ពសត្រូវរួចរុករើដកថយយ៉ាងលឿនមុនពេលសត្រូវអាចវាយបកត្រឡប់មកវិញមិនត្រឹមតែនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប៉ុណ្ណោះសូម្បីតែនៅក្នុងសង្គ្រាមនៅតំបន់មជ្ឈិមបូព៌ាដូចជាសង្គ្រាមរវាងអារ៉ាប់និងអ៊ីស្រាអែលក៏ដូចជាសង្គ្រាមរវាងអ៊ីរ៉ង់និងអ៊ីរ៉ាក់សំឡេងគ្រហឹមរបស់ M46 នៅតែបន្តលាន់ឮយ៉ាងកង់រំពងនិងបានក្លាយជាប្រធានបទដ៏ក្តៅគគុកនៅលើទំព័រសារព័ត៌មានអន្តរជាតិដែលសរបញ្ជាក់ពីប្រសិទ្ធភាពវាយប្រហារដ៏សាហាវរបស់វាដដែលរហូតមកដល់ទសវត្សរ៍ថ្មីនេះទោះបីជាមានការវិវត្តនៃប្រព័ន្ធអាវុធទំនើបនិងកាំជ្រួយមីស៊ីលរាប់មិនអស់ក៏កំភ្លើងធំអូសណ្ដោង M46 នៅតែត្រូវបានកងទ័ពនៃបណ្ដាប្រទេសមួយចំនួនធំបន្តប្រើប្រាស់រក្សាទុកនិងថែមទាំងកែច្នៃបំពាក់លើរថយន្តកង10បន្ថែមទៀតដើម្បីបម្រើការនៅក្នុងជួរកងទ័ពរបស់ពួកគេដែលនេះសបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់អំពីគុណភាពធន់រឹងមាំនិងឥទ្ធិពលខ្លាំងក្លានៃសភាវិវត្តដែលកើតចេញពីសម័យសង្គ្រាមត្រជាក់មួយនេះចំណែកឯប្រទេសកម្ពុជាយើងវិញក៏មាននៅ M46 នេះជាច្រើនគ្រឿងផងដែរនេះបើយោងទៅតាមព័ត៌មានអន្តរជាតិបានចុះផ្សាយខ្ញុំសូមបញ្ជាក់ថារាល់ព័ត៌មាននៃការទិញលក់ចំនួនអាវុធពីប្រទេសដទៃនេះមិនមានតួលេខច្បាស់លាស់ឡើយព្រោះរាល់ព័ត៌មានអន្តរជាតិចុះផ្សាយគឺផ្សាយទៅតាមអ្វីដែលប្រទេសដែលទិញអាវុធឬលក់អាវុធនោះឲ្យដឹងបន្តិចបន្តួចប៉ុណ្ណោះជាចុងក្រោយតើបងប្អូនយល់យ៉ាងណាចំពោះអាវុធមួយនេះសូមផ្ដល់មតិយោបល់នៅខាងក្រោមវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាមួយទៀត